ចឹងបានថាបងប្អូនអើយកូនសិស្សលោកគ្រូផាន់ចេញមកក្បាច់ពិសេសល្អមែនទែនបងប្អូនកីឡាករបង្គោលក្រហមនេះមានព្រៀបមកទឹកជាងហើយតែព្រាត់តែបន្តិចកូនសិស្សលោកគ្រូផាន់ធ្វើឲ្យកីឡាករបង្គោលក្រហមនេះសន្លប់តែម្ដងបងប្អូនបាច់បងប្អូនចង់ដឹងសាច់រឿងច្បាស់កុំភ្លេចចូលរួមទស្សនាវីដេអូពេញទាំងអស់គ្នា ច្រើនទេបាទកដា3ទឹកទេបងប្អូនបាទចាំមើលលាក់សុំសងសឹកបាទកដាវាយលក្ខណៈសងសឹកមែនឬយ៉ាងណាបាទតតមួយល្អណាស់ពីរៀងសរសៃបាទកំហាក់កំហាក់តតវិញសរសៃតតឆ្វេងចូលក្បាលពោះល្អណាស់បាទអត់បញ្ហាសម្រាប់កំហាក់ទេបាទចូលប៉ុណ្ណេះហើយអរិយស័យតតជើងក្រោមមួយបាទកំហាក់បាត់ស្ដាំមួយតតឆ្វេងមួយតតស្ដាំចាប់បានអូយបាទរិទ្ធស័យកាក់ចានមួយទូខ្លួនឯងអស់ចំហបាទអត់បញ្ហាក្រោមឡើងបន្តការប្រកួតទៀតបាទមួយមួយទៅតាមចង្វាក់ភ្លេងគុណខ្មែរអូយបាទតតកាក់ចានមួយចូលមុខបាទកាប់តឡាចមួយល្អណាស់ពីកំហាក់បាទរិទ្ធស័យបាទតតជើងក្រោមមួយ កំហាក់ម៉ាក់ស្ដាំមួយទាត់ឆ្វេងមួយលន់នឹងផ្លាច់ទៅកោះកំពុងពូស្រងបាទចំពុកឆ្វេងមួយបាទបាទរំវាដៃមួយទៅល្អណាស់បាទពីរីកសីទាត់ជើងក្រោមមួយពីរីកសីបាទធាក់មួយល្អណាស់ចាក់ជើងបាញ់តបនោះអូយបាទមកជើងកន្លែងនេះបាទអត់បញ្ហាទេបាទសម្រាប់រិទ្ធសីអត់មានពេលដេកដួងរមួលសំក្រិចទេពីព្រោះថានេះមកសងសឹកបាទរិទ្ធសីដើរចូលទៅបាទទាត់ជើងក្រោមមួយពីកំហាក់ដូរជើងគ្នាមួយអបាត់ស្ដាំមួយអូយដល់ណាបាទបដៃស្ដាំរបស់បាទបាញ់នេះបាទជ្រុំជើងមួយមួយបាទធាក់មួយល្អណាស់ពីរិទ្ធសី តតចម្រាប់ពីរិទ្ធសីតតសងវិញពីកំហាក់បាត់ស្ដាំពីរិទ្ធសីបាទកាប់អោបមួយជង្គង់ឆ្វេងពីកំហាក់កាប់កាច់មួយសិនជង្គង់ឆ្វេងពីកំហាក់បាត់ស្ដាំមួយពីកំហាក់ អែបាត់ទឹកទី1វាយប៉ុណ្ណឹងទៅហើយ តតមួយល្អណាស់មកពីរិទ្ធសីមិនអាចកំហាក់ថយផុតអូហូយបាទតតសងវិញពីកំហាក់រិទ្ធសីនឹងទៅដើរចូលរិទ្ធសីតតមួយចាប់បានកន្លែងនេះបាទចាក់សោបាទនឹងជើងទាស់ជាប់ អត់លោកពើសំខាន់បាទចូលទៅចាក់ញែកចេញពីគ្នាអត់បន្តការប្រកួតទាត់មួយបាត់តោដៃគ្នាបាទអើម៉ាស៊ីនតិចតិចហើយបាទតែពីរទាត់ឆ្វេងមួយល្អណាស់ពីរិទ្ធសីអរិយសីដើរចូលមួយមួយបាទកំហាក់ថយបន្តិចអត់ទាត់ឆ្វេងមួយកំហាក់ថយផុត អាកំហាក់ដើរចូលអូហូយបាទបានមកជើងលន់ឡើងផ្លាច់ទៅកោះកំប៉ុងអែនស្មើអរិយសីបុកកៃមួយទៀតល្អណាស់បាទមានទៅមានមកអត់អ្នកទាំងពីរ អើចូលមកដល់កំហាក់អើលេងម្ដាយម្ដាយហើយចិត្តនឹកទៅដល់លោកគ្រូសេចកំតផងដែរហើយជំរាបគូទៅវិញមកគូនេះបើសិនមកឲ្យបីបានបីទឹកធានាថាអាចនឹងក្លាយទៅជាគូជួតចិត្តប្រចាំព្រឹត្តិការណ៍នេះអាជាយើងចាក់ជង្គង់ដូចគ្នាកែងមួយកន្លែងនេះវ៉ាវមិនធម្មតាទេអាសេចកំហាក់អឺពេញរិទ្ធស័យគាត់ចាញ់អត់អស់ចិត្តគាត់ចាញ់អត់អស់ចិត្តចឹងត្រូវសុំសងទឹក សាច់ច្បងបាទដើរចូលរបស់គុំហាក់បាទដើរចូលសងទៅវិញរបស់ពេជ្ររាជសីពេជ្ររាជសីលុកតាមដៃខាងឆ្វេងមួយអត់សងទៅកន្លែងនេះវ៉ាវវ៉ាន់តាញូកណ្ដាប់ដៃទេបាទដើរចូលដើរចូលបាទពេជ្រគុំហាក់ទាស់ជើងកន្លែងនេះមួយចាប់គ្រាគ្នាទៅវិញទៅមកអាខិតខំប្រឹងឡើងបងប្អូនខ្លាចជាគូជួយចិត្តនឹងទទួលបានទឹកប្រាក់ពីហងនៅគ្រប់ចំនួនម្នាក់1លានរៀលអាចចូលម្ដងក្តាប់ដៃគ្នាទៅវិញទៅមកអានរណាចេញមុនចេះគីឡូតដើរចូលក្តាប់ដៃខាងឆ្វេងរបស់គឹមហាក់បច្ចេកទេសគាត់ជើងក្រោមរបស់គឹមហាក់មួយសិនអាពេលផ្លាស្ទីនថយក្រោយគាត់ជើងក្រោមមួយទៅវិញទៅមកដូចគ្នាអាយើងឆ្លងកាត់អស់ពីរគូកន្លះហើយអាលុកម្ដាយបន្ថែមទៀត គីឡូម៉ាត់ដៃកន្លែងនេះវ៉ាវអត់ត្រូវបើត្រូវធ្ងន់ហើយគាត់ជើងក្រោមមួយរបស់គឹមហាក់គឹមហាក់លុកទាត់ទៅជើងរបស់រាជសីបាទផ្ទុះក្តាប់ដៃណែនណែនកន្លែងនេះដើរចូលហើយមកជើងឆ្ងាញ់មែនមែនក្រាឆ្ងាញ់វាយខ្លាំងមើលទៅឆ្ងាញ់ដូចស្មងអញ្ចឹងអត់ទៅបន្តទៀតគីឡូគ្នាទៅវិញទៅមកគីឡូគ្នាកត់មកជើ ខាងស្ដាំរបស់ទីកម្មាអាលោកបឺសំខាន់ដែលជាអញ្ញាកណាវិជាការប្រកួតអាអស់គាត់មកជើងខាងឆ្វេងវិញរបស់ពេជ្ររាជសីអាពេជ្ររាជសីអ្នកត្រាំកក់យើងនេះទេអាប៉ះជាមួយអ្នកសៀមរាបបាទអ្នកសៀមរាបនេះគឺគេមកពីស្រុកបាគងខេត្តសៀមរាបអាមួយដៃមួយដៃគីឡូ63កន្លះនេះគេហៅថា63 500អាចូលក្តាប់ដៃកន្លែងនេះណែនណែន វ៉ាវតើចូលក្ដូរក្តាប់ដៃគ្នាមួយទៀតណាលុកស្វែងមួយស្រាំមួយទៅមកដៃបន្ថែមទៀតតងទៅធាក់មកឡើយនេះអបជាប់អបជាប់ឡើយនេះຕົកមកជង្គង់ជង្គង់ទៀតជង្គង់ទៅជង្គង់មកជង្គង់ទៅជង្គង់មកជង្គង់មកជង្គង់ទៀតវ៉ាវក្រាច់ជង្គង់មិនធម្មតាទេអាដល់កាន់តាំងគុំអីលងតាមបាញ់ទឹកខ្ចាយវ៉ាវអឺក្រាក់ខ្ចាយខ្ចាយដូចក្រាក់កោះ ពូស្ត្រងចឹងអានការតាំងគុំដល់ចូលគាត់មកជើងរបស់ពេជ្ររិទ្ធសីអោកន្លែងនេះអូយអីស្រីតាជា សមួយ តាជា 2 3 3 4 5 6 7 8 9 10 10វ៉ាវគាត់តគ្រប់បាត់ទៅហើយណែទីបំផុតពេជ្ររិទ្ធសី